រឿងបុរស២នាក់កាប់ឈើធ្វើអង្គប មាននិទានមួយថាមានបុរស២នាក់បបួលគ្នាទៅកាប់ឈើធ្វើអង្គប ចៅម្នាក់រលំ ចៅម្នាក់ក្របាលចុង ស្រេចហើយក៏សែងឈើនោះទៅ ចៅដែលកាប់ដើមឈើនោះសែងខាងដើមចៅដែលក្របាលចុងឈើនោះសែងខាងចុងកាលសែងទៅដល់ផ្ទះធ្វើជាអង្គបនោះសឹងព្រួយចិត្តស្មើគ្នាលុះត្រូវសັດក៏ពន្លត់ពលះសាច់ចែកគ្នាស្មើនៅសល់តែក្បាលទើបចៅទាំងពីរដណ្ដើមក្បាលសັດផងគ្នាហើយនាំទៅដល់ចៅក្រមចៅក្រមកាត់សេចក្តីចៅទាំងពីរពុំបានទើបចៅទាំងពីរនាំគ្នាទៅគាល់ព្រះមហាក្សត្រក្រាបបង្គំទូលដោយដំណើរទីតីទីតីព្រះមហាក្សត្រទ្រង់ដណ្ដឹងសួរថានរណាសែងខាងដើមនរណាសែងខាងចុងចៅម្នាក់ទូលថាខ្ញុំព្រះបាទអង្គម្ចាស់សែងខាងចុងចៅម្នាក់ទៀតទូលថាខ្ញុំព្រះបាទអង្គម្ចាស់សែងខាងដើមព្រះមហាក្សត្រទ្រង់កាត់ឲ្យបានក្បាលសត្វនោះទៅចៅសែងខាងដើមព្រះអង្គកាត់សេចក្តីដូច្នេះចៅទាំងពីរនាក់ក៏ល្មមចិត្តគ្រប់គ្នាព្រះមហាក្សត្រទ្រង់កាត់សេចក្តីដូច្នេះហៅថាសុគតិគមនង្ហង